낚시하다 낚시하다 ស្ទូចត្រី 저는 월요일마다 낚시를 해요. 저는 월요일마다 낚시를 해요. ខ្ញុំទៅស្ទូចត្រីរៀងរាល់ថ្ងៃច័ន្ទ 저 នេះខ្ញុំ 는 នេះបវសព្វធាន 월요일 ថ្ងៃច័ន្ទ 마다 នេះរៀងរាល់ 낚시를 해요 នេះទៅស្ទូចត្រីអញ្ចឹង 저는 월요일마다 낚시를 해요. 저는 월요일마다 낚시를 해요. ខ្ញុំទៅស្ទូចត្រីរៀងរាល់ថ្ងៃច័ន្ទ 그래서 낚시하는 걸 좋아해요. 그래서 낚시하는 걸 좋아해요. ដូច្នេះហើយរឿងដែលស្ទូចត្រីខ្ញុំចូលចិត្ត 그래서 នេះដូច្នេះហើយ 낚시 하 នេះគឺស្ទូចទៅស្ទូចត្រី 는 걸 នេះគឺជាវេយ្យាករណ៍រឿងដែរឬការដែរ 좋아해요 នេះចូលចិត្តអញ្ចឹង 그래서 낚시하는 걸 좋아해요. 그래서 낚시하는 걸 좋아해요. ដូច្នេះហើយរឿងដែលស្ទូចត្រី ការដែលស្ទូចត្រីនឹងខ្ញុំចូលចិត្ត 테니스를 쳐요. 테니스를 쳐요. វាយសី 제 취미는 테니스 치는 거예요. 제 취미는 테니스 치는 거예요. រឿងវាយសីជាចំណង់ចំណូលចិត្តរបស់ខ្ញុំ 제 នេះរបស់ខ្ញុំ 취미 នេះចំណង់ចំណូលចិត្ត 는 នេះបវសព្វធាន 테니스를 치 នេះគឺវាយសី 는 거 នេះទម្រង់វេយ្យាករណ៍រឿងដែលឬក៏ការដែរអញ្ចឹង 제 취미는 테니스 치는 거예요. 제 취미는 테니스 치는 거예요. រឿងវាយសីជាចំណង់ចំណូលចិត្តរបស់ខ្ញុំ 화요일에 저는 항상 테니스를 쳐요. 화요일에 저는 항상 테니스를 쳐요. ខ្ញុំតែងតែវាយសីទៅវាយសីនៅថ្ងៃអង្គារ 화요일 នេះថ្ងៃអង្គារ 에 នេះនៅ 저 នេះខ្ញុំ 는 នេះបបសព្វធាន 항상 នេះតែងតែ 테니스를 쳐요 នេះទៅវាយសីអញ្ចឹង 화요일에 저는 항상 테니스를 쳐요. ម្ដងទៀត 화요일에 저는 항상 테니스를 쳐요. ខ្ញុំតែងតែទៅវាយសីនៅក្នុងថ្ងៃអង្គារវីដេអូការបង្កើតប្រយោគជាភាសាកូរ៉េចប់តែប៉ុណ្ណេះអរគុណបងប្អូនដែលបានមើលវីដេអូនេះតាំងពីដើមដល់ចប់បើមានកំហុសខុសឆ្គងសូមកាន់តែអភ័យទោសហើយបងប្អូនដែលបានមើលវីដេអូនេះហើយសូមជួយ Subscribe និងដាក់រូបសញ្ញាកណ្ដឹងឲ្យម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតអរគុណជំរាបលាជួបគ្នាវីដេអូក្រោយ។